ឥឡូវនេះយើងធ្លាក់ទៅដល់ព័ត៌មានមួយទៀតបាទគឺនៅខេត្តរតនគិរីឯងលោកបុរាបាទលោកបុរាចង់និយាយគឺត្រូវហើយបាទបាទបាទរឿងនេះគឺគេថាមានមន្ត្រីកយនិងសមត្ថកិច្ចនៅតាមផ្លូវលេខ78បាទអង្គុយចាំយកលុយបាទណ៎ធម្មតាយើងមើលទស្សនវិជ្ជានៃរូបភាពក្រុមឈ្មោះដឹកជូនឈើលោកបារាបាទគឺដឹកតាមម៉ូតូទេឥឡូវនេះបាទហើយតាមម៉ូតូគឺឈើក្នុងម៉ូតូ3ដុំ4ដុំឬក៏2ដុំតាមទំហំធំទូចអាហ្នឹងមកពីអីមកពីថ្នាក់ខេត្តយើងក៏ថាកុំឲ្យប៉ះពាល់អ្នករស់ស៊ីតាមម៉ូតូបាទមានអីបានចិត្តបារាយតែពិតត្រូវរើគ្នាជាប្រព័ន្ធទេបាទវាមិនដែរបំលែងពីដឹកឡានមកដឹកម៉ូតូម៉ូតូដឹកតែត្រឹម20ម៉ូតូមួយឡានបាត់បាទក៏ទៅវានៅលើគោពេជ្រណាលោកបារាហូហេតពេកយើងដឹងហើយយើងធ្លាប់ចុះទៅមិនអញ្ចឹងបាទកាលហ្នឹងដូចរឿងនៅកញ្ចេះអញ្ចឹងទៅដល់ឃើញដឹកគ្រាន់តែតាតឹងឈើហ្នឹងប្រហែលប្រវែងដូចជា4ម៉ែត្រជាងចូល5ម៉ែត្រណាបាទក៏ដឹកពេញផ្លូវមកហើយអ្នកដែលអត់ចេះជិះដួលស្លាប់ជួយមករយៈមកកន្លងមកมันមានអ្នកស្លាប់ដោយសាររឿងក្លាប់ម៉ូតូបាទបោកនឹងឈើបោកមកវិញស្លាប់បាទស្លាប់ជាញឹកញាប់បាទស្លាប់ហ្នឹងអញ្ចឹងបងប្អូនប្រយ័ត្នបងប្អូនកុំចាយចាញ់អបាយកលឈ្មួញដែលឲ្យលោកដឹកឈើនោះហើយលោកដឹកមិនដឹក20គីឡូ50គីឡូណាដឹកចង់មួយតោនហើយម៉ូតូមួយនោះបាទធ្ងន់ណាស់បាទធ្ងន់មែនទែនហើយមើលឃើញស្រាប់ហ៎បងប្អូនអញ្ចឹងប្រិយមិត្តលោកបារាបាទតាមពិតទៅរឿងដឹកជញ្ជូនឈើនេះណាបាទបាទឥឡូវនេះគឺល្បីខ្លាំងមែនទែនគឺនៅតាមច្រកអូយ៉ាដាវហ្នឹងបាទបាទជាពិសេសច្រករបៀងនៅខាងក្រោយកាស៊ីណូអូយ៉ាដាវបាទយ៉ាច្រកហ្នឹងគេថាច្រកថ្មីបាទតាកាស៊ីណូដឹកច្រើនណាស់បាទតាកាស៊ីណូមានន័យថាមានបងប្អូនវៀតណាមនេះនៅភូមិបាទបាទហ្នឹងហើយនៅគេទៀតហ្នឹងមានបងប្អូនប្រជាជនវៀតណាមយើងខ្មែរនោះនេះលេងបាទបាទហើយបើតាមប្រសាសន៍របស់ក្រុមអ្នករត់ម៉ូតូដុបទុបាទមិនមែនដូចសមត្ថកិច្ចកន្លងមកថាមិនយកលុយទេបាទឥឡូវយកហើយយកហើយបាទដោយសារពីមុនមិនយកដោយសារមានការយោជព្រោះដឹកតិចតួចបាទប៉ុន្តែឥឡូវនេះវាជាកាឌីជាកាឌីបាទជួលរហូតដល់ពេលជួលរហូតមកជប់50 60ម៉ូតូមិនស្មើបាទមិនស្មើបាឡានជីដុបហើយដល់ពេលអញ្ចឹងវាឥឡូវគេចាប់ដើមបង្ខំយកលុយបាទបាទអញ្ចឹងមន្ត្រីកយនៅនគរបាលសេដ្ឋកិច្ចឬសមត្ថកិច្ចពាក់ព័ន្ធនៅទីនោះរួមគ្នាលាដៃសុំលុយពីអ្នកដឹកម៉ូតូហ្នឹងបាទបាទគឺក្នុងម៉ូតូមួយគ្រឿងបើដឹកតិចយក400,000បាទហើយបើដឹកច្រើន600,000រៀលបាទឥឡូវគេចាប់ដើមយកម៉ូតូហើយអញ្ចឹងហើយបានក្រុមម៉ូតូគេនិយាយតាមពីមុនឲ្យដឹកសោះតែមិនបាត់យកលុយថាអត់ទេអាពីមុនដល់សាក់គេអត់ទាន់ដឹងដឹងឥឡូវដឹងឥឡូវគេដឹងអស់ហើយជាមិនឃើញទេតែប៉ិតមិនមែនគាត់មិនមែនដឹកជាឯកជនយកលក់ឯកជនទេបាទអានេះគឺគាត់ដឹកយកឲ្យក្រុមអង្គការហ្មងបាទបាទនឹងសុំជំរាបប៉ុណ្ណឹងបើសិនជាគាត់ដឹកខ្លួនគាត់ឬក៏ឈើគាត់ទៅទិញខ្លួនគាត់ដើម្បីយកទៅលក់ចំណេញម្ដងម្ដងហ្នឹងបាទអានេះក៏គេអត់ថៃដែរបាទប៉ុន្តែនេះគឺជាសក្តានុពលជូនយកឲ្យអង្គការបាទបាទយកទៅតា20ម៉ូតូ30ម៉ូតូពេញមួយឡានបាត់បាទដូចហួសហេតុបាទហើយអញ្ចឹងយកតាមចូលតាមច្រកហ្នឹងច្រកអូយ៉ាដាវនិងច្រកមួយទៀតគេហៅច្រករបៀងហ្នឹងក្រោយកាស៊ីណូអូយ៉ាដាវបាទបាទបាទអញ្ចឹងសូមឲ្យសមត្ថកិច្ចកយហើយនឹងនគរបាលសេដ្ឋកិច្ចឬក៏សមត្ថកិច្ចភូមិឃុំនៅទីនោះពីតាមមើលផងបាទបើមិនចង់ឲ្យធានអឹមរិះគន់ទេសូមមេត្តាទប់ស្កាត់បាទព្រោះថាម៉ូតូទាំងនោះមិនមែនជាអ្នករកស៊ីចិញ្ចឹមកាពះខ្លួនឯងទេគឺស៊ីឈ្នួលឲ្យក្រុមអង្គការបាទបាទអញ្ចឹងសូមលោកជ្រាបជាព័ត៌មានបាទមិនមែនជាគាត់រស់ស៊ីដើម្បីរស់មួយថ្ងៃចិញ្ចឹមថ្ងៃទេបាទក្នុងមួយយប់ឲ្យគាត់មិនជឿវិញនោះបាទអញ្ចឹងត្រឡប់មកវិញមានន័យថាកយហើយនឹងសមត្ថកិច្ចនៅតាមចិត្តមួយហ្នឹង78បាទ78ច្រឡប់71អញ្ចឹងចាំរាប់ទៅលុយអញ្ចឹងបាទគាត់ចាំទៅរាប់ម៉ូតូបាទរាប់ម៉ូតូម៉ូតូឥឡូវកាលមុនគាត់រាប់ឡានបាទឥឡូវគាត់រាប់ម៉ូតូវិញហ៎បាទព្រួយលេងអនុញ្ញាតឲ្យហ៎ច្បាប់លើមាត់គាត់ហ្នឹងអញ្ចឹងបាទ